vorne. บาดสุสดีบางโอนថ្ងៃនេះគឺមណ្ឌលគិរីបងប្អូនបាទមណ្ឌលគិរីគឺនៅក្នុងព្រៃមណ្ឌលគិរីបងប្អូនបាទព្រៃបងប្អូនណាអាបងប្អូននេះគឺសិតកែខែណាក៏ភ្លៀងណាមណ្ឌលគិរីសិតបាទសិតដល់ដល់នៅដើមឈើបាទបងប្អូននេះ